thinking ចឹងណាចឹងវីដេអូមុនខ្ញុំបានរៀបរាប់អំពី barrier to critical thinking barriers to critical thinking កន្លែងនេះវីដេអូមុនខ្ញុំបាននិយាយពី ego-centrism ចប់ហើយបងប្អូនប្រហែលជាអាចដឹងខ្លះមួយចំនួនហើយទាក់ទងនឹង ego-centrism ហ្នឹងវាមានពីរកត្តាធំអញ្ចឹងណាវាមានទី1 self interested thinking វាមានទី2 self serving bias អាហ្នឹងego-centrism អញ្ចឹងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទាំងអស់ទៅស្វែងយល់ទាំងអស់គ្នារៀនទាំងអស់គ្នាទាក់ទងទៅនឹង socio-centrism ម្ដងអញ្ចឹងអូខេអញ្ជើញទៅទាំងអស់គ្នាចុះណាហ្នឹងហើយបងប្អូនមើល socio-centrism ហ្នឹងហើយ socio-centrism ហ្នឹងវាមានពាក្យពីរគឺពាក្យ socio មកពាក្យថា society ឬក៏ social អញ្ចឹងណាបូកជាមួយ centrism ណា centrism គឺពាក្យមកពាក្យដើម center អញ្ចឹងណា center central centrism ចឹងទៅអញ្ចឹងពាក្យ socio-centrism ហ្នឹងគឺន័យជារួមគឺមានន័យថាប្រកាន់យកនៅផ្នត់គំនិតឬក៏ជំនឿឬក៏ទស្សនវិជ្ជាឬក៏គោលការណ៍អ្វីមួយផ្អែកទៅតាមសង្គមណាផ្អែកទៅតាមសង្គមឬក្រុមឬក៏បកពួកឬក៏គណៈឬក៏វងមនុស្សក្រុមមនុស្សអីជាដើមអញ្ចឹងគេហៅថា socio-centrism ហើយអញ្ចឹងប្រភេទគំនិតទាំងឡាយណាដែលផ្អែកទៅលើក្រុមលើបកលើពួកលើគណៈលើវងមនុស្សលើអីចឹងគេហៅថា socio-centrism ហើយតោះឥឡូវយើងអានទាំងអស់គ្នាណា socio-centrism is group-centered thinking just as ego-centrism can hinder rational thinking by focusing excessively on the self so socio-centrism can hinder the rational thinking by focusing excessively on the group ចឹងយើងមើលពាក្យថា socio-centrism នេះគឺជាការគិតណាគឺជាការគិតដោយផ្អែកទៅលើគេក្រុមណាផ្អែកទៅលើក្រុមការគិតផ្អែកទៅលើក្រុមអនុលោមតាមក្រុមយកក្រុមជាធំអីចឹងណាអាហ្នឹងហៅ socio-centrism ហើយលំអៀងទៅខាងក្រុមអីជាដើមចឹងទៅវាដូចego-centrism កាលពីវីដេអូមុនហ្នឹងគឺផ្អែកទៅលើអីគេផ្ដោតទៅលើបុគ្គលទេណាផ្ដោតទៅលើបុគ្គលតែចំពោះ socio-centrism កន្លែងនេះគឺលើសពីផ្អែកទៅលើបុគ្គលនោះគឺផ្អែកទៅលើក្រុមទៀតណា on the group ណាផ្អែកទៅលើក្រុមអាស្រ័យតាមក្រុមអីចឹងទៅយកក្រុមជាធំដើម្បីសម្គាល់ពាក្យ socio-centrism នេះដើម្បីកំណត់ដឹងអំពីអត្ថន័យឬក៏អំពីប្រភេទនៃ socio-centrism នេះគេមានវិធីពីរយ៉ាងណាតែពិតមានវិធីច្រើនយ៉ាងណាប៉ុន្តែ two of the most important ណាវាមានន័យថាកត្តាពីរយ៉ាងដែលគេអាចកំណត់បានច្បាស់ថា socio-centrism នឹងមានសភាពប្រភេទបែបណាទីមួយគឺ group bias លំអៀងណាលំអៀងទៅលើក្រុមលំអៀងទៅខាងក្រុមហ្នឹងណាលំអៀងទៅខាងក្រុមយើងដឹងស្រាប់ហើយក្រុមគឺមានចាប់ពី2នាក់ឡើងទៅគឺក្រុមហើយ2នាក់7នាក់5នាក់អីចឹងជាដើមអាហ្នឹងក្រុមហើយឡើងគឺជាក្រុមណាconformism ណា conformism គឺជាទំនោរឬនិន្នាការដែលផ្អែកទៅលើឬក៏អនុលោមតាមអញ្ចឹងណាអនុលោមតាមប្រភេទក្រុមប្រភេទបុគ្គលអីចឹងទៅ conformism ហើយចឹងចង់ដឹងថាខាងនឹងពីរហ្នឹងណាសំទោសពីរហ្នឹង by group bias ហើយនិង conformism ហ្នឹងខុសគ្នាមិន conformism ណា group bias is the tendency to see one's own group អញ្ចឹង tendency និន្នាការណានិន្នាការសម្លឹងឃើញតែក្រុមរបស់ខ្លួនណានិន្នាការដែលមើលទៅលើតែក្រុមរបស់ខ្លួននេះមានន័យថាមុននឹងធ្វើអីគិតដល់អាក្រុមរបស់ខ្លួននឹងមុនមានន័យថាសម្លឹងឃើញប្រយោជន៍ចំពោះក្រុមខ្លួនហ្នឹងទៅធ្វើការសម្រេចចិត្តអីជាដើមហ្នឹងទៅអញ្ចឹងមានន័យថា based on the group ណា based on the group អញ្ចឹងមាន nation ក្នុងក្រុមហ្នឹងវាមានអាចចែកចេញជាប្រទេសជាតំបន់ក្រុមតំបន់ប្រទេសជាតិសាសអីហ្នឹងគឺក្រុមមួយដែរមួយក្រុមនៅតែ tribe កុលសម្ព័ន្ធអីចឹងណាកុលសម្ព័ន្ធ sect
និកាយបពុអីចឹងជាដើមទៅហើយនៅ peer group ណា peer group ក្រុមផ្សេងទៀតហើយនឹង and the other like ក្រុមប្រហែលស្តៀងគ្នានឹងអញ្ចឹងដែរ nation tribe sect អីហ្នឹងយ៉ាអាហ្នឹងគេហៅក្រុមហើយ being inherently better than others មានន័យថាវាហាក់ដូចជាមរតកឬក៏វាហាក់ដូចជាគេដំណើរមួយនៅក្នុងក្រុមនោះថាត្រូវតែប្រសើរជាងអ្នកដទៃអញ្ចឹងណាមានន័យថារបៀបគិតរបៀបធ្វើរបៀបចាត់ចែងរបៀបនីតិវិធីនៃដំណើរការនៅក្នុងក្រុមនោះដូចថាមានមរតកមួយគឺមានរក្សាផ្នត់គំនិតមួយគឺថាខ្លួនឯងគ្រាន់បើជាងអ្នកដទៃអញ្ចឹងណាប្រសើរជាងអ្នកដទៃជាដើមអញ្ចឹងតែតាមពិតបើតាមវិទ្យាសាស្ត្រគេអ្នកវិទ្យាសាស្ត្រសង្គមណាវិទ្យាសាស្ត្រសង្គមគាត់គេបានសង្កត់ធ្ងន់ហើយថានឹងវាធម្មតាទេ is common ណា common throughout human history នៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិហ្នឹងគឺវាធម្មតាទេរឿងហ្នឹងវាធម្មតាទេណាតើតើនឹងវប្បធម៌ក្តីទំនៀមទម្លាប់ក្តីប្រពៃណីក្តីគឺវាធម្មតាទេអាហ្នឹងការលំអៀងទៅក្រុមបពុមួយគឺវាជារឿងធម្មតារបស់ប្រវត្តិសាស្ត្រមនុស្សជាតិទេប៉ុន្តែនេះ just we seem naturally inclined to hold inflated views of ourselves មានន័យថា inclined to hold ណា inclined to hold ប្រកាន់ណែអាធម្មតាហ្នឹងវាសាមញ្ញរបស់មនុស្សទេណាធម្មតា common throughout human history ណាគឺវាសាមញ្ញទេប៉ុន្តែបើសិនសាមញ្ញហ្នឹងយើងប្រកាន់ខ្ជាប់នៅគោលគំនិតរបស់ខ្លួនឯងអញ្ចឹងមានន័យថាយើងប្រកាន់ទៅលើ a whole inflated views ប្រកាន់ទៅលើទស្សនៈផ្អែកតាមគ្រួសារនិយមសហគមន៍និយមឬក៏ជាតិសាសន៍និយមអីចឹងទៅអាហ្នឹងយើងប្រកាន់ខ្លួនយើងទេណាតាមពិតបើសិនជាលំអៀងទៅលើក្រុមវាជារឿងសាមញ្ញរបស់មនុស្សទេប៉ុន្តែបើសិនយើងប្រកាន់ខ្ជាប់ទៅនឹងទស្សនៈដែលมันអាចលះបង់បានចឹងនិយាយថាពេលខ្លះទស្សនៈវាខុសទេប៉ុន្តែគោលការណ៍ទស្សនៈគោលនយោបាយអីវាមិនសមរម្យវាខុសទេប៉ុន្តែដោយសារតែសង្គមនឹងវាធ្វើអញ្ចឹងតើណាវាធ្វើឲ្យមាន whole inflated view បណ្ដោយណាធ្វើឲ្យមានអាគំនិតទស្សនៈហ្នឹងផ្អែកទៅលើសង្គមទៅលើការប្រកាន់ខ្ជាប់របស់ក្រុមរបស់បកពួកអីវាទៅជាល្អទៅវិញណាវាទៅជាគេគិតថាល្អឲ្យតម្លៃថាល្អត្រឹមត្រូវទៅវិញតាមពិតមិនល្អមិនត្រឹមត្រូវទេវាជារឿងខុសឆ្គងទេប៉ុន្តែដោយហេតុថាក្រុមមនុស្សភាគច្រើនធ្វើអញ្ចឹងហើយអញ្ចឹងក៏សម្រេចថាហ្នឹងគឺត្រឹមត្រូវគួរប្រកាន់យកជាដើមអាហ្នឹងអញ្ចឹងគ្រប់ bias គឺបែបហ្នឹងណាចំពោះហេតុផលខាងក្រោមផ្សេងទៅបើគ្រាន់តែជា description ណាយើងអាចមានពេលមើលអានច្រើនក៏ល្អប៉ុន្តែខ្ញុំគិតថាប៉ុណ្ណេះគឺអាចយល់បានអំពីពាក្យថា group bias អញ្ចឹងខ្ញុំសូមឈានចូលដល់ទី2 conformism ពាក្យនេះខ្ញុំអត់ទាន់បានមើលថាវាគេអានមិនគេអានថា conformism ឬក៏ confirmism អញ្ចឹងវាមានពីរវាមាន intonation confirmism ឬក៏ conformism អញ្ចឹងវាអាចអានថា confirmism អញ្ចឹងណាតែអត់ស្មាញ់ហាប៉ុន្តែសំខាន់ដឹងន័យរបស់ពាក្យនេះឥឡូវយើងចូលទៅមើលទាំងអស់គ្នាចូលទៅទី2តែម្ដងទៅនេះឥឡូវតែ conformism វាមានន័យខុសពី group bias យ៉ាងម៉េចខ្លះណា conformism refers to our tendency to follow the crowd that is to conform often unthinkingly to authority or to group standards of conduct and belief ណា conformism នេះគឺសំដៅចំពោះនិន្នាការដែលអនុវត្តតាមណានិន្នាការអនុវត្តតាមយកតម្រាប់តាមដើរតាមក្រុមមនុស្សណាយកទម្លាប់តាមដើរតាមអនុវត្តតាមក្រុមមនុស្សដែលមិនគិតនេះ unthinkingly ទៅណាអត់គិតគូពីហេតុផលឲ្យច្បាស់លាស់មុននឹងធ្វើតាមអីចឹងណាដោយអីដោយផ្អែកថាអាញាធរមានសមត្ថកិច្ចអីគាត់អញ្ចឹងអីចឹងណាto authority ហ្នឹងចាជាអំណាចសង្គមអីមកអញ្ចឹងអីគេអាចអះអាងអញ្ចឹងណា authority នេះមិនមែនសំដៅតែអាជ្ញាធរសមត្ថកិច្ចទេអញ្ចឹងនិយាយថាជាដែនអនុវត្តរបស់សង្គមនឹងវាអញ្ចឹងឬក៏របស់បុគ្គលរបស់ក្រុមនឹងវាអញ្ចឹងអាហ្នឹងគេហៅ authority អញ្ចឹងក្រុមនឹងគេហៅថាដោយសារថាជាក្រុមមួយដែល
ស្តង់ដាររបស់ក្រុមតទៅនឹងការអនុវត្តអីផ្សេងហ្នឹង គេគិតថាវាជា standard របស់គេអញ្ចឹងគេអត់គិតអីច្រើនណាគេគិតថាហ្នឹងវាជា standard រួចហើយអញ្ចឹងមិនបាច់គិតអីទេ That's okay សំបីតែសំណួរសំបីតែ belief ណាជំនឿក៏ដោយណាគេគិតថាវាជាជំនឿប្រព័ន្ធជំនឿមកអញ្ចឹងហើយមិនបាច់គិតអីទេឃើញមនុស្សយើងគឺអញ្ចឹងអញ្ចឹងមានន័យថាអនុលោមតាមអីអនុលោមតាម standard of group of conduction ទៅណា group standard of conduction អនុលោមតាម assurity អនុលោមតាមអីគេbelieve ជំនឿបែបហ្នឹងហើយអញ្ចឹងមិនបាច់គិតអីច្រើនទេមែនទេអញ្ចឹងមនុស្សយើងគឺអញ្ចឹងអត់បាក់គិតអីច្រើនទេអាហ្នឹងហើយដែលគេហៅថា socio-centrism អញ្ចឹងទាំងពីរចំណុចហ្នឹងទាំង bias group bias ហើយនិង conformism ទាំងពីរហ្នឹងវាធ្វើឲ្យយើងវាបើសិនជាយើងប្រកាន់យកចំណុចពីរហ្នឹងណាវាជាផ្នែកមួយណាវាជា barrier ណាវាជា barrier to critical thinking មានន័យថាវាជាឧបសគ្គមួយដែលរារាំងមិនឲ្យយើងគិតពីហេតុផលត្រឹមត្រូវទេចឹងហើយបានយើងឃើញនៅក្នុងសង្គមមួយចំនួនច្រើនហ្មងមនុស្សរាល់ថ្ងៃគឺចូលចិត្តធ្វើអ្វីតាមគ្នានិយមតាមគ្នាគិតថាភាគច្រើនគេធ្វើអញ្ចឹងហើយភាគច្រើនគេនិយាយអញ្ចឹងហើយភាគច្រើនជាទម្លាប់បែបហ្នឹងហើយអញ្ចឹងមិនបាច់គិតអីទេធ្វើវាទៅអញ្ចឹងមានន័យថាអត់បានគិតណាដោយមិនគិតគូរអីពីហេតុផលអីច្បាស់លាស់ទេអនុវត្តយកធ្វើយកតែម្ដងអាហ្នឹងហើយគេហៅថា confirmation ហ្នឹងអញ្ចឹងតាមរយៈវីដេអូនេះខ្ញុំគិតថាតែ2ចំណុចហ្នឹងគឺគ្រប់គ្រាន់ដើម្បីយើងបានយកទៅគិតពិចារណាអានេះជាមូលដ្ឋានក្នុងការត្រិះរិះពិចារណាមុននឹងចាប់យកជំនឿឬក៏មុននឹងចាប់យកទស្សនវិជ្ជាឬក៏មុននឹងទទួលយកនៅអ្វីមួយមកជាផ្លាស់ប្ដូរផ្នត់គំនិតខ្លួនឯងអញ្ចឹងណាចឹងអាហ្នឹងវា affect to your decision making ណាទាំងអស់ហ្នឹងគឺវាជាឥទ្ធិពលដល់ការធ្វើការសម្រេចចិត្តក្នុងការធ្វើអ្វីមួយរបស់យើងបើយើងអត់បានគិតវាច្បាស់លាស់ឲ្យមានហេតុផលអញ្ចឹងណាអញ្ចឹងនេះឥឡូវយើងមើលកលេចមកមើលកន្លែងនេះនេះចំណុចនេះយើងកលេចមកអានមកណាគេថាម៉េច To those who would investigate the cause of existing opinions the study of predisposition is much more important than the study of argument ឃើញអញ្ចឹងបើសិនជាយើងអត់ស្វែងរកឫសគល់នៃទស្សនៈដែលមានស្រាប់អញ្ចឹងណាមានន័យថាទស្សនៈមានស្រាប់ហើយគំនិតមានស្រាប់ហើយប៉ុន្តែបើយើងអត់បានស្វែងរកពីគំនិតពីឫសគល់ពីប្រភេទរបស់វាទេអញ្ចឹងpredisposition អាការសិក្សាហ្នឹងវាសំខាន់ដែរណាអាការសិក្សាឲ្យបានមុនហ្នឹងវាសំខាន់ណាសំខាន់ជាងការសិក្សាពី argument ហ្នឹងទៀតណាពីបញ្ហាហ្នឹងទៀតអញ្ចឹងយើងត្រូវរៀន investigate វាថា why this is the standard of the conduct and believe why អញ្ចឹងយើងត្រូវរកហេតុផលស្វែងរកមូលហេតុរបស់វាដើម្បីឲ្យវាមានឥទ្ធិពលវិជ្ជមានចំពោះការគិតហើយសម្រេចចិត្តត្រូវនៅក្នុងការធ្វើអ្វីមួយរបស់យើងអញ្ចឹងណាអូខេខ្ញុំគិតថាវីដេអូប៉ុណ្ណឹងពីចំណុចហ្នឹងអាចធ្វើឲ្យយើងយល់បានណាហើយខ្ញុំសូមទាញទៅលើតិចរំលឹកឡើងវិញទាក់ទងនឹង socio-centrism ហ្នឹងវាមាន2ចំណុចណាទី1គឺ group bias ទី2 confirmation ណា confirmation ហ្នឹងអញ្ចឹងយើងយកគំនិតហ្នឹងទៅពិចារណាទៅយើងនឹងបានជាផ្លូវខ្លះណាផ្លូវខ្លះក្នុងការធ្វើការពិចារណាមុននឹងការសម្រេចចិត្តធ្វើអ្វីមួយហ្នឹងអរគុណច្រើនសម្រាប់ការទស្សនាហើយក៏ដូចជាទទួលយកនៅការចែកម្លែកទាំងអស់នេះព្រោះនេះគ្រាន់តែជាវីដេអូមួយដែលបង្ហាញពីគំនិតទេណាដែលបង្ហាញពីគំនិតក្នុងការគិតត្រិះរិះពិចារណាក្នុងការធ្វើអ្វីមួយអរគុណច្រើនចំពោះការទស្សនាសូមជួបគ្នានៅវីដេអូក្រោយអរគុណបាយបាយ